Kita Obameyang <Sanly> ជាអ្នកគមត្រូលអេតម៉ាឌ្រីតសម័យខ្លួនចង់លេងឲ្យក្រុមរៀលម៉ាឌ្រីតក៏ប៉ុន្តែការពេតគេទៅចូលរួមជាមួយនឹងក្រុមបាសេឡូណាខ្សែប្រយុទ្ធឧបាមយ៉ាងបានបង្ហាញខ្លួនជាសមាជិកនៃក្រុមអេហ្វស៊ីបាសេឡូណា ជាផ្លូវការហើយក្រោយពីសម្រាប់ចេតផ្លាស់ពីក្រុមអាសណាល់ដោយมันមានដំណライខ្លួនអតីតសមាជិកក្រុមប៊ឺសៀដាំម៉ាន់បានជ្រើសរើសយកលេខ25សម្រាប់ការផ្លាស់ប្តូរទៅកាន់ទឹកដីខេមនុនៅក្នុងខេមិការាខណៈដែលរូបគេមានដំណライផ្ដាច់ក ontra រហូតដល់ទៅ100លានអឺរ៉ូអតីតសមាជិកក្រុមប៊ឺសៀដាំម៉ាន់បានជ្រើសរើសយកលេខ25សម្រាប់ការផ្លាស់ប្តូរទៅកាន់ទឹកដីខេមនុការពីខេមិការាកន្លងទៅថ្លែងនៅក្នុងឱកាសបង្ហាញខ្លួនជេលើកដំបូងតារាបាល់ទាត់វ័យ32ឆ្នាំបាននិយាយថាជេកាបិទ បាទខ្ញុំជាកប៉េណាជីតាស់របស់ខ្ញុំគឺជាអ្នកគមត្រូលក្រុមអេតម៉ាត្រីតអញ្ចឹងហើយបានជែកខ្ញុំចង់លេងឲ្យក្រុមរៀលម៉ាត្រីតវិញដើម្បីឲ្យគាត់បានឃើញក៏ប៉ុន្តែឥឡូវនេះខ្ញុំមកលេងឲ្យក្រុមបាសេឡូណាហើយអញ្ចឹងខ្ញុំគិតថាគាត់នឹងសប្បាយចិត្តហើយយោងទៅតាមរបាយការណ៍របស់អេស្ប៉ាញបានចុះផ្សាយថាក្រុមកំភ្លើងធំអាសេណាល់នៅតែបន្តរ៉ាប់រងថ្លៃនយោហតប្រចាំខែអុយគេឡើក៏សញ្ជេតកាល់បងរូបនេះចំនួនបាសេឡូណារហូតដល់ដំណាច់រដូវកាលនេះ ramos ដំណឹងជិះត្រូវបង្ខំចាត់ចូលនីវតព្រោះតែបញ្ហារបួសខ្សែកាពីសិជអរ៉ាមុសដំណឹងជិះត្រូវបង្ខំចាត់ចូលនីវតហើយក្រោយពីបញ្ហារបួសសាច់ដុំរបស់គេគឺមិនបានទゥស្ប័យទាល់តែសោះនេះបើយើងទៅតាមការចាប់ផ្សាយមួយនៅក្នុងប្រតិភរាង ramos បានចំណាយពេល12ខែមកហើយដើម្បីព្យាបាលរបួសសាច់ដុំរបស់ខ្លួនដែលបានកើតឡើងតាំងពីរដូវកាលមុនតែបើទៅបែបជាខិតខំយ៉ាងណាក៏ដោយបញ្ហាសាច់ដុំរបស់គេនៅតែមិនអាចជាសះស្បើយដោយដាំដដែលជាស្ដែងមកលេញនៅក្រុម PSG រដូវកាលនេះទៅតែ គតេដែលគេបង្រាញ់ខ្លួនបាន90នាទីពេញមកទួតពេលនេះក៏មានដំណឹងថាមានបញ្ហាប្រព័ន្ធសាច់ដុំតតទៅទៀតហើយដែលត្រូវសម្រាក់ជាច្រើនសប្តាហ៍ដោយសារតែប្រព័ន្ធញាប់ញីខ្លាំងយ៉ាងនេះហើយទើបបានជាប្រភពមួយនៅក្នុងប្រទេសបារាំងបានអះអាងថាខ្សែការពីអេស៊ីជអរម៉ូទដំណឹងជាត្រូវកិច្ចមិនផុតអំពីការជូនិវត្តន៍ឡើយប្រសិនបើនៅតែបន្តបែបនេះខណៈដែលសាច់ដុំជើងទាំងសាខារបស់គេហាក់បីដូចជាខូចអស់ទៅហើយទើបបានជាមានអាចជាសះស្បើយដូចដើមវិញបាននៅពេលដែលប្រឹងរត់ខ្លាំងនោះវិញនឹងคล้ายជាការជិះចាប់ lang វែង គ្រូ Manchester United ប្រាប់ឲ្យកីឡាករទាំងអស់អាកិតអំពីរឿង Greenwood ។រ៉ារ៉ានិកបានជំរុញឲ្យកីឡាករក្រុម Manchester United ទាំងអស់រួបរួមគ្នាឡើងវិញបន្ទាប់ពី Mason Greenwood ត្រូវបានចាប់ខ្លួនសង្ស័យពីបទរំលោភប្រឆាំងហិង្សានិងគំរាមសម្លាប់ទៅលើមិត្តស្រីរបស់ខ្លួន។ Manchester United បានបញ្ជាក់កាលពីថ្ងៃប្រហ័តថា Greenwood នៅតែត្រូវបានព្យួរការប្រកួតប្រក đấu ត្រូវដោះលែងឲ្យនៅក្រៅឃុំក្តីដើម្បីបន្តការស៊ើបអង្កេតក្រៅ។ឃុំខ្លួននៅប៉ុសប៉ូលីសអរិយាពេល3ថ្ងៃក្លឹបក៏បានបញ្ឈប់ការលូអាវរបស់កីឡាករវិញ20ឆ្នាំនិងយល់ព្រមបដិដូរ។ តែឲ្យអ្នកគំត្រូលបានតែញតែមានឈ្មោះ Greenwood ដោយมันកើតថ្លៃទៀតផងលោក Ralph Hunnick បានលើកឡើងថាវាគឺជាប័ត្រពិសោធន៍ដល់លំដាប់មួយវាគឺជាប្រធានបទដ៏ក្តៅគគុកនៅក្នុងក្រុម Mason Greenwood គឺជាផ្នែកមួយនៃក្រុមមុនពេលដែលមានការសម្ដែងនៅក្នុងរដូវរងាគ្រប់គ្នាมันចង់ឲ្យមានរឿងទាំងនោះកើតឡើងនៅឡើយនេះគឺជាអ្វីដែលមាននៅក្នុងជីវិតដូចនេះអ្នកត្រូវតែនៅជាមួយគ្នារួមរុំគ្នានិងបន្តទៅមុខជាមួយគ្នា ក្រុមក្រុមសម្រាប់ច័ន្ទរបស់ Joyken Club ឡើងវគ្គបដិប្រត់ដូចគ្នាក្រុមជម្រើសជាតិអេស៊ីបបានឡើងទៅកាន់វគ្គបដិប្រត់នៃពានរង្វាន់ Africa Cup of Nations <coughs> ហើយក្រោយពីយកឈ្នះទៅលើក្រុមម្ចាស់ទឹកដីកាមេរុនដោយបាល់កាត់សេចក្តីពេលនឹងទីការប្រកួតដ៏តានតឹងរវាងអេស៊ីបនិងកាមេរុនបានលេងរហូតដល់ទៅបន្ថែមម៉ោង120នាទីក៏ប៉ុន្តែក្រុមទាំងពីរគឺមិនអាចធ្វើអ្វីគ្នាបានឡើយបានត្រឹមលទ្ធផល0-0ដូច្នេះត្រូវកាត់សេចក្តីបាល់ពេលនឹងទីដើម្បីរកអ្នកឈ្នះបាល់ពេលនឹងទី4គ្រាប់ដំបងរបស់កាមេរុនគឺធ្វើមិនបានល្អឡើយប៉ុ ដំបងចូលទាំងអស់លទ្ធផលចុងក្រោយអេស៊ីបឈ្នះបាល់ពេលដល់ទីកាម៉ូរុន3ទល់នឹង1ហើយវគ្គផ្ដាច់ប្រាក់នៃពានវ៉ាន់អាហ្វ្រិកាខបអនណេសិនអេស៊ីបត្រូវជួបតតាំងជាមួយនឹងសេនីហ្គាល់មានន័យថាខ្សែប្រយុទ្ធទាំងពីររបស់ក្រុមហងក្រហមលីវើពូលក៏ដូចជាក្រុមរបស់លោកចកែនក្លូបគឺមូហាម៉េតសាឡានិងសានឌីអូម៉ាណេនឹងត្រូវប្រជុំមុខដាក់គ្នានៅក្នុងវគ្គផ្ដាច់ប្រាក់ ក្លឹបបារីសគឺពិបាកគ្រប់គ្រងជាទីបំផុតអតីតចម្រើសចិត្តបារាំង نيك ូឡាអានេលីកាបាននិយាយថាការដឹកនាំក្រុមបារីសគឺជាកម្មងារមួយដ៏ពិបាកខ្លាំងណាស់ហើយលោកเปតជេអតីតលោកភូជទីណូដែលជាគ្រូបង្វឹកខ្លាំងមែនទែនថ្មីថ្មីនេះ PSG ទើបតែត្រូវបានណៃតម្លាជញ្ជីងពីပြည်រង្វាន់ Coupe de France ដោយបាល់ពីនៃ11ម៉ែត្រក្រុមលទ្ធផល5ទល់នឹង6ហើយបន្តពីនោះមកក៏មានការវិគុណពីរបៀបដឹកនាំរបស់លោកភូជទីណូនេះគ្រប់គ្រងទៀងទៀឲ្យក្លឹបតែងតាំងលោកស៊ីណេឌីស៊ីដានចំនួន្វិញ ការលំបាកមែនទែនមិនមែនគ្រប់គ្រូបង្វឹកសុទ្ធតែធ្វើបាននោះទេដូចក្នុងនោះអានិលីកាបាននិយាយថាវាមិនមែនជាការនិយាយការពៀគ្រូបង្វឹកនេះនោះទេព្រោះបើមើលទៅតាមការជះស្ដែងគឺគេពុំបានផ្ដាល់នៅអ្វីដែលគ្រប់គ្រាន់ដែលគ្រប់គ្នារំពេងຕົកនោះទេព្រមទាំងគ្មានផែនការយុទ្ធសាស្ត្រច្បាស់លាស់ក៏ប៉ុន្តែជាការពេតគឺគេមិនអាចរៀបចំវាបានឡើយដោយសារតែវាពិបាកនៅក្នុងការដឹកនាំក្រុមមួយនេះមានមនុស្សជាច្រើនបាននិយាយថាគ្រូបង្វឹកនិងកីឡាករក៏ប៉ុន្តែធាតុពេតគឺនៅពេលដែលអ្នកបង្វឹកក្រុមមួយនេះគឺវាមាន គឺមានកំណត់គេនឹងព្យាយាមនៅទីនេះឲ្យបានជួបបំផុតតាមដែលអាចធ្វើទៅបានតែគ្មានផ្លូវដែលនៅទីនោះបានជួបនោះទេ ក្រុមបាសេឡូណាកំពុងស្នើសមធ្នាក់លើអោយនំយូកីឡាករម្នាក់ដល់ជាការចង់បានរបស់មីស៊ីអ្នកចាត់ការទូទៅសាវីហេណាន់ដេសត្រូវបាននិយាយកថាកំពុងចាប់អារម្មណ៍ទៅលើសមត្ថភាពខ្សែបំរើនៅឯលីកកម្ពុជារបស់អ៊ីតាលីក៏ដូចជាកីឡាករតែមួយដែរលីអានាល់ម៉ាស៊ីធ្លាប់ចង់អោយក្រុមនេះមានប៉ុនបាសេឡូណានំយូកាលខ្លួននៅជ ôi ជឹងជាកីឡាករនោះគឺតារាបាល់ទាត់វ័យ29ឆ្នាំ마세โลប្រូសាវីកំពុងលេងអោយក្រុមអ៊ីនទើមីឡានហើយហើយនៅតែដតួជាចំណែកដ៏សំខាន់អោយក្រុមអ៊ីតាលីដោយបង្ហាញ តែយ៉ាងណាសពលភាពកងត្រាស់របស់គេនឹងត្រូវផុតក្នុងរយៈពេល6ខែបន្ទាប់ជាមួយនឹងក្លឹប Inter Milan បើតាមកាសែត Casio មើលក៏ទៅបានចុះផ្សាយថាម្ចាស់ទឹកដីខេមនុក៏យល់ព្រមតាមសំណើចង់បានរបស់ Savi Hai កំពុងចូលច ாய் ចាចជាបណ្ដាបណ្ដាហើយដោយរំពឹងថានឹងអាចយកគ្រប់គេទៅជួមក្នុងលក្ខខណ្ឌគ្នាម្ល័យខ្លួននាពេលបន្ទាប់ តែក៏នឹងត្រូវប្រជែងជាមួយនឹងក្លឹបអេតីទៀតដែលកំពុងសម្លឹងមើលខ្សែបម្រើសញ្ជាតិក្រូអាតរូបនេះរួមមាន Newcastle United, Manchester United និង Tottenham Hotspur គួរឲ្យដឹងផងថា Provesic បានចែកចាញ់ពីក្លឹប Dinamo Zagreb ក្នុងប្រទេសទៅចូលរួមជាមួយនឹងក្រុម Inter Milan នៅក្នុងរដូវកាល2016សរុបស្ថិតិបង្ហាញខ្លួន271ប្រកួតគេរកបាន26គ្រាប់អ assist បាន35លើក អ៊ូបាម៉ាយ៉ង់ចਾចាចេញពីក្រុមកំភ្លើងធំអាសេណាល់ព្រោះតែអ ாட்ட េតាខ្សែប្រយុទ្ធអ៊ូបាម៉ាយ៉ង់បាននិយាយថាការចាចេញរបស់ខ្លួនពីក្រុមកំភ្លើងធំអាសេណាល់តលែងឲ្យក្រុម FC បាសេឡូណាក៏ព្រោះតែមានបញ្ហាជាមួយនឹងអ្នកចាត់ការទូទៅមីកែលអ ாட்ட េតាអ៊ូបាម៉ាយ៉ង់បានបានបង្ហាញខ្លួនជាផ្លូវការជាមួយនឹងក្រុម FC បាសេឡូណាកាលពីពេលកន្លងទៅបន្តពីបញ្ចប់កិច្ចប្រំពរព្រំប្រែងការតលែងឲ្យក្រុមឌីមៀនបុនបាសេឡូណានេះគឺអ៊ូបាម៉ាយ៉ង់មិនបានដម្លៃខ្លួនផ្ទៃឡាយព្រោះតែរូបគេនឹងក្លឹបអាសេណាល់បាន ឆ្នាំ2021កន្លងទៅពលគឺអាសណាល់អុយគេចាញ់ដោយហ្វ្រីតែម្ដងការចាញ់ចេញរបស់អតីតកីឡាករក្រុមប៊ឺសេដដាំមန်ខាងលើនេះដែរត្រូវបានសមីខ្លួនបកស្រាយថារូបគេមានបញ្ហានៅក្លឹបជាពិសេសជាមួយនឹងអ្នកចាត់ការទូទៅ Michael Arteta តែម្ដងរឿងលំអែតសមីខ្លួនសំមិននិយាយច្រើននោះទេតែអ្វីដែលច្បាស់សម្រាប់អ្នកគ្រប់គ្រងនោះគឺគេចាញ់ដោយសារតែមានបញ្ហាជាមួយនឹងអ្នកចាត់ការទូទៅ Arteta អ្នកចាត់ការទូទៅក្រុមកំពឹងធំអាសណាល់រូបនេះ គឺมันสบายចិត្តជាមួយនឹងគេនៅលើโต๊ะនៅប្រហែលខែចុងក្រោយដូច្នេះការចែកផ្លូវគ្នាគឺជាជម្រើសដ៏ល្អបំផុត Mancini ក៏មានទំនុកចិត្តខ្ពស់នៅក្នុងការតែងតាំងលោក Pochettino ជាគ្រូបង្វឹកក្លឹបបៃសាចក្រមេនឆេស្ទើយូណៃតេតក៏មានទំនុកចិត្តខ្ពស់នៅក្នុងការតែងតាំងលោក Pochettino ជាអ្នកຈັດការទូទៅក្រុមនៅក្នុងរដូវក្តៅក្រុមបៃសាចក្រមបានធ្វើឲ្យអតីតគ្រូបង្វឹកក្រុមម៉ុនក្នុងមេធោះថនេម៉ាស្ពើខ្ល้ายជាគូលដៅទី១របស់ពួកគេដើម្បីស្នងដំណែងអ្នកຈັດការទូទៅបន្តអសន្រះរបស់លោកដែលនឹងកាន់ទួនាទីជាទីប្រឹក្សារយៈពេល២ឆ្នាំនៅចុងបញ្ចប់នៃរដូវកាលនេះអ្នកຈັດការទូទៅសេជិតអសង់ទីនលោក Pochettino ធ្លាប់តែបានចូលរួមជាមួយនឹងក្រុមលីមៀនបារាំង PSG កាលពីពេលថ្មីៗក៏ តែក្រុមយេនៃក្របខ័ណ្ឌលីកអង់មានឆន្ទៈអនុញ្ញាតឲ្យគ្រូប៊ឹងវើកវ័យ49ឆ្នាំរូបនេះចែកចែងនៅក្នុងរដូវកដៅខ្លះដែល PSG បានសម្លឹងឃើញអតីតកីឡាកររៀលម៉ាត្រីតក៏ដូចជាគ្រូប៊ឹងវើកលោកស៊ីណេឌីស៊ីដានគឺជាកុលដៅបន្ទប់របស់ពួកគេ រកឃើញ4ក្រុមឡើងវគ្គពាក់គណ្ដាប់ផ្តាច់ព្រ័ត្រនៃពានរង្វាន់ Copa Dorre គណៈដែល Real Madrid បានហាលអាវ Real Madrid បានជួញចែងពីពានរង្វាន់ Copa Dorre នៅក្នុងវគ្គ8ក្រុមចុងក្រោយក្រុមផ្ទ្វីជិះរបស់ក្រុម Bilbao ដោយលទ្ធផល1-0កីឡាករ Alisson Bergerdel បានបដូចូលនៅតាមតង់ទី2របស់បានគ្របបាល់ជ័យជំនះតែមួយគ្រាប់ក្នុងនៅក្នុងនាទីទី89ដែលធ្វើឲ្យក្រុមរបស់លោកកាឡូ Encelotti <laughs> អស់ឱកាសនៅក្នុងការឆ្លងទៅកាន់វគ្គបន្តទៀត Bilbao កំពុងសម្លឹងឱកាសនៅក្នុងការឈានទៅកាន់វគ្គផ្តាច់ព្រ័ត្របីរដូវកាលជ접ជ접គ្នាពួកគេគឺជាក្រុម បន្ទាប់ពី ريال សារកូសាដែលទម្លាក់រៀលម៉ាត្រីតនិងបាស្អេឡូណាកាលពីក្នុងការប្រកួតខាប់នៅក្នុងប្រទេសអេស្ប៉ាញនៅក្នុងរដូវកាលតែមួយបារាជិនីបានធ្វើឲ្យរៀលម៉ាត្រីតបញ្ចប់ក្តីសង្ឃឹមឈ្នះពាននៅក្នុងស្រុកទាំងពីរនៅក្នុងមួយរដូវកាលស្របពេលដែលបច្ចុប្បន្នពួកគេកំពុងនាំមុខនៅលើកម្ពុលតារ ang នៃក្របខ័ណ្ឌឡាលីហ្កាដោយមានកុំលីត4ពីតូពីក្រុមលេខ2សឺវីឡាដោយលេខ3ក្រុមផ្សេងទៀតរួមមានប្រជើខ្មៅវ៉ាឡង់ស៊ីារៀលបាទីសនិងរ៉ាយូវ៉ាឡេកាណូនិងចូលរួ

រូបបានបង្វឹកម្នាក់ហាមគូនក្រុមដោអោជាមួយនឹងកីឡាកររបស់ក្រុម Manchester United នេះជាចាត់ការទゥទៅក្រុម Midborough លោក Chris Wilder បានហាមឃាត់មិនឲ្យកីឡាកររបស់ខ្លួនផ្លាស់ប្ដូរអោគ្នាជាមួយនឹង Cristiano Ronaldo ឬដาราឆ្នើមរបស់ក្រុម Manchester United ផ្សេងៗទៀតនោះទេជាការពេណេះលោក Wilder គឺបានលើកឡើងបែបនេះបន្ទាប់ពីលោកនឹងត្រូវដឹកនាំគូនក្រុមរបស់លោកធ្វើដំណើរទៅកាន់ទឹកដី Old Trafford នៅក្នុងការប្រកួតពានរង្វាន់ FA Cup ជុំទី4 Wilder បាននិយាយថា Manchester United គឺមានកីឡាករដ៏អស្ចារ្យមួយចំនួនដែលបានធ្វើឲ្យអ្នកជាចាប់និងធ្វើឲ្យក្រុម ផ្សេងនៅក្នុងតំបន់អឺរ៉ុបនឹងនៅក្នុងក្របខ័ណ្ឌព្រីមលីកជិះចាប់ដូចគ្នាយ៉ាងណាក្ដីវាមិនស្ថិតនៅក្នុងកៅភ្នាក់របស់ពួកយើងឡើយវាមិនមែនជាការប្រគល់ដើម្បីផ្លាស់ប្ដូរអោវគ្នានោះឡើយខ្ញុំមិនចង់ឲ្យមនុស្សរលគ្នាទៅកាន់កីឡាឋានអ៊ុលត្រាហ្វតដើម្បីទស្សនៈកិច្ចនោះទេប្រសិនបើពួកគេចង់បានអោវសូមធ្វើវានៅក្នុងបន្ទប់ផ្លាស់ប្ដូរសំលៀកបំពាក់ពួកគេគឺជាគូប្រកួតរបស់យើងខ្ញុំចង់ឲ្យពួកគេលែងបានល្អនិងធ្វើវាឲ្យខ្លះជារៀបត្រៃដល់គ្រោះធនៈបំផុតសម្រាប់ក្រុម Manchester United Jesse Lingard ចង់ចាចចេញព <caniser <caniser ីក្រុម Manchester United តែត្រូវបានក្លឹបរៀរៀងផ្លូវមិនអើចេញខ្សែប្រយុទ្ធ Jesse Lingard របស់ក្រុម Manchester United ថាខ្លួនចង់ចាចចេញពីក្លឹប Manchester United ជាខ្លាំងក៏ប៉ុន្តែត្រូវបានក្លឹបរៀរៀងដំណើរការមួយនេះជាការពិណាកាលពីពេលថ្មីថ្មីនេះមានសារព័ត៌មានច្រើនបានចុះផ្សាយថា Lingard ត្រូវបានក្រុម Newcastle United និង Fulham United ចាប់អារម្មណ៍ចង់បានក៏ប៉ុន្តែយ៉ាងណាមិញត្រូវបានលោក Ronald Nick ចេញមុខមកមកនិយាយថា Lingard គឺគេមិនទៅណានោះទេគេស្រឡាញ់និងចង់បន្តអាជីពនៅទឹកដី Old Trafford ដដែលយ៉ាងណាមិញ Lingard ក៏បានរេងច្រានព័ត៌មានទាំងនេះ គេបានបង្ហាសាមួយនៅក្នុងបណ្ដាញសង្គមរបស់គេក្នុងនោះគេបានបង្ហោះថា Club Total Taste បានណែនាំឲ្យខ្ញុំឈប់សម្រាកដោយសារតែបញ្ហាផ្ទាល់ខ្លួនយ៉ាងណាមិញនៅក្នុងខួរក្បាលរបស់ខ្ញុំគឺតាំងតែមានវិជីជីវៈឲ្យខ្ញុំនឹងលៀបបងសមត្ថភាពដល់100%ប្រសិនបើមានអ្នកត្រូវការខ្ញុំ ព <San> ូល <chanting> ប <San> ៉កបាបានជាពីរបូសនឹងត្រឡប់មកវិញហើយ Manchester United ប <San> ាន <chanting> ប <San> ើកីឡាឋានរបស់ខ្លួនស្វាកុមក្រុមមីដោយប្រជុំទី4នៃពានរង្វាន់ FA Cup ហើយសម្រាប់ក្រុមដែលដឹកនាំដោយលោក Ranieri <chanting> ក៏នឹងមានការប្រើប្រាស់កីឡាករមួយចំនួនដែលក្លឹបខានប្រើប្រាស់ជា UK មកហើយຕົວយ៉ាងដូចជាពូលប៉កបាដែលគេបានសម្រាប់ចាប់តាំងពីខេវិជ្ជាក្រៅជួបបញ្ហារបូសអំឡុងពេលហ្វឹកហាត់ឲ្យក្រុមចម្រេចជាតិបាននោះគឺបានត្រឡប់មកវិញហើយនឹងបានត្រៀមខ្លួនរួចរាល់ជាស្រេចនៅក្នុងការប្រកួតពានរង្វាន់ FA Cup នេះបើជុំទៅតាមការបញ្ជាក់ពីលោក Ranieri ដែលជាគ្រូប ពលបកបាននឹងជាផ្នែកមួយនៃក្រុមរបស់យើងនៅក្នុងការប្រកួតមួយនេះហើយវាក៏ជាប្រហែលជាក្នុងការចាប់បានជម្រើសដំបូងទៀតផងគូររំលឹកភន្តិថារដូវកាល2021-2022សម្រាប់ដារ៉ាបាល់តតវិញ28ឆ្នាំបង្ហាញខ្លួនឱ្យក្រុម13ប្រកួតនិងអាស៊ីបានចំនួន7លើករីឯកីឡាករដើអវតមាននៅក្នុងការប្រកួតនេះមានដូចជាម៉ាសិនគ្រិនវូដ,វិកតលីនដឡាស់,ជាសេលីងហ្គាត,អេឌីសាន់កាវ៉ានីនិងអេរិចប៉ាលី។